អូខេសួស្តីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះគឺយើងមកនិយាយអំពីការចូលជាសមាជិកដើម្បីបង្កើតភាពស្និទ្ធស្នាលចឹងនៅក្នុង channel របស់ខ្ញុំគឺខ្ញុំបានបង្កើតជា3សម្រាប់សមាជិកដែលចង់ក្លាយជាសមាជិកនៅក្នុង channel រៀនអក្សរខ្មែរណាចឹងសមាជិកទី1គឺដាក់ឈ្មោះថា Basic Plan សមាជិកទី2ដាក់ឈ្មោះថា Golden Plan សមាជិកទី3ដាក់ឈ្មោះថា Master Plan ចឹងកម្រិតនៃតម្លៃសមាជិកមួយក៏ខុសគ្នាដែរ Basic Plan គឺតម្លៃធូរថ្លៃហើយ Golden Plan តម្លៃគួរសមហើយ Master Plan រៀងខ្ពស់ជាងគេបន្តិចអូខេអញ្ចឹងគម្រោងមួយហ្នឹងបើសិនបើបងប្អូនបានចូលរួមគឺមានន័យថាដើម្បីជាលើកទឹកចិត្តនៅក្នុងការស្រាវជ្រាវបង្កើតវីដេអូបន្ថែមនិងឲ្យតម្លៃតិចតួចទៅលើការខិតខំប្រឹងប្រែងរបស់ខ្ញុំនិងអ្នកទាំងអស់គ្នាដើម្បីចូលរួមក្នុងការចែកចម្លែកបន្ថែមហើយមួយទៀតគឺខ្ញុំនឹងឆ្លើយតបអ្នកទាំងអស់គ្នាតាមរយៈ comment ឬក៏អ្នកទាំងអស់គ្នាតាមរយៈ emoji ហើយចំពោះ Golden Plan វិញគឺអ្នកទាំងអស់គ្នាអាចទទួលបានវីដេអូថ្មីៗដែលនៅក្នុង membership ប្រភេទជារូបភាពនិងថ្មីតាមរយៈ link ដែលខ្ញុំដាក់អូខេអញ្ចឹងមានអីទេគឺមានតែប៉ុណ្ណឹងទេអញ្ចឹងអរគុណច្រើនសម្រាប់ការចូលរួម